ប្រយ័ត្នពាក្យផ្អែម កូនជាទីស្រឡាញ់កូនគួរប្រយ័ត្នពាក្យនិយាយរបស់អ្នកដទៃដោយចំពោះពាក្យផ្អែមល្ហែម ទឹកអំពៅ ទឹកត្នោតដែលមានរសផ្អែម កាលបើទុកយូរទៅ ហើយត្រូវផ្សំនឹងមេផងក៏ក្លាយទៅជាទឹកស្រវឹងយ៉ាងណាមិញ ពាក្យសម្ដីផ្អែមល្ហែមរបស់មនុស្សខ្លះក៏អាចធ្វើឲ្យយើងស្រវឹងបានយ៉ាងនោះដែរកាលបើស្រវឹងហើយក៏ធ្វើឲ្យវង្វេងភ្លេចខ្លួន បាត់បង់ស្មារតីខូចប្រក្រតីដែលធ្លាប់តែសុភាពរាបសាររហូតដល់ពេលខ្លះត្រូវអស់មាសអស់ប្រាក់ទៀតផង ព្រោះជឿពាក្យផ្អែមល្ហែមរបស់គេ ចូលកូនពិចារណាឲ្យបានល្អអ្នកណាអ្នកណាមកនិយាយផ្អែមល្ហែម លើកដំកើងកូន ថាកូនល្អយ៉ាងនេះពូកែយ៉ាងនោះ កូនត្រូវតែប្រយ័ត្នឲ្យមែនទែនកុំប្រញាប់ស៊ីជូររីករាយសប្បាយភ្លេចខ្លួនឲ្យសោះបើកូនមិនស្រវឹងនឹងពាក្យផ្អែមល្ហែមរបស់អ្នកដទៃទេ កូននឹងមិនក្តៅក្រហាយស្ដាយក្រោយឡើយត្រីដែលស្លាប់ទៅហើយមួយចំហៀងនោះ ព្រោះត្រូវគេបញ្ឆោតដីនុយដោយលំនៅឋានជាដើម បើវាមិនទាក់បើវាមិនតាក់ចិត្តជួបនឹងគ្រឿងបញ្ឆោតទេ វាក៏មិនស្លាប់ដែរក្នុងរឿងនេះ កូនត្រូវតែចេះប្រយ័ត្ននឹងអ្វីៗគ្រប់យ៉ាង មិនថាចំពោះតែពាក្យសម្ដីផ្អែមល្ហែមរបស់អ្នកដទៃប៉ុណ្ណោះឡើយពោលគឺប្រយ័ត្នចំពោះគ្រឿងបោកបញ្ឆោតក្នុងលោកកុំឲ្យស្លាប់ដូចត្រីដែលជាប់នុយនោះ។